ថ្ងៃនេះយើងមកស្វែងយល់ពីមេរៀនជីវិតល្អៗទាំង7របស់អ្នកប្រាជ្ញអាល្លឺម៉ង់លោក Albert Einstein នៅពេលកន្លងមកបងប្អូនប្រហែលជាធ្លាប់បានស្គាល់ឈ្មោះលោក Albert Einstein ដែលត្រូវបានគេទទួលស្គាល់ថាជាទស្សនវិទូនិងរូបវិទូដ៏ល្បីល្បាញរបស់អាល្លឺម៉ង់នាចុងសតវត្សទី19និងដើមសតវត្សទី20លោក Albert Einstein កើតនៅក្នុងឆ្នាំ1879ហើយលោកបានទទួលមរណភាពនៅក្នុងអាយុ79ឆ្នាំយ៉ាងណាមិញទ្រឹស្ដីសំខាន់របស់លោកបានបន្សល់ទុករហូតមកដល់សប្តាហ៍ថ្ងៃនេះ7ចំណុចនៅក្នុងចំណោមទ្រឹស្ដីសំខាន់ពីតម្លៃជីវិតរបស់លោកយើងនឹងយកមកធ្វើការបកស្រាយដល់បងប្អូនទាំងអស់គ្នានាពេលបន្តិចទៀតនេះ1មានមហិច្ឆតាចង់ចេះចង់ដឹងខ្ញុំគ្មានវេទមន្តវៃឆ្លាតដ៏ពិសេសណាមួយនោះឡើយតែខ្ញុំជាមនុស្សដែលចង់ចេះចង់ដឹងបំផុតនេះជាសម្ដីរបស់លោក Albert Einstein នៅពេលដែលអ្នកប្រាជ្ញរូបនេះបានលើកឡើងដូច្នេះចែករំលែកដល់សាធារណជនទូទៅគេអាចយល់បានថាការចង់ចេះចង់ដឹងគឺជាមហិច្ឆតាពេញមួយជីវិតរបស់លោកតែម្ដងតាមការពន្យល់របស់លោកនៅពេលដែលយើងចង់ចេះចង់ដឹងដោយឥតព្រំដែនយើងនឹងកាន់តែទទួលបានចំណេះដឹងនិងយល់ពីបញ្ហាថ្មីកាន់តែជ្រៅឡើងនេះហើយជាអ្វីដែលធ្វើឲ្យលោក Einstein ខុសពីមនុស្សសាមញ្ញការចង់ចេះចង់ដឹងគឺជាការជីកកកាយរកអ្វីមួយដែលគ្មានអ្នកណាទៅដល់ឬរកឃើញឡើយហើយនៅពេលដែលអ្នកមានទស្សនវិស័យកាន់តែវែងឆ្ងាយនឹងអាចបកស្រាយរាល់ចម្ងល់ទាំងអស់ជីវិតរបស់អ្នកនឹងផ្ទុយពីមនុស្សសាមញ្ញដែលនោះគឺជាអ្នកប្រាជ្ញនៅអ្វីដែលលោក Einstein ធ្លាប់ឆ្លងកាត់នេះឯង2ការតស៊ូព្យាយាមគឺជាគុណតម្លៃមិនអាចកាត់ថ្លៃបានខ្ញុំមិនមែនជាមនុស្សឆ្លាតនោះទេអ្វីគឺគ្រាន់តែថាខ្ញុំរស់នៅជាមួយបញ្ហារហូតនេះជាប្រសាសន៍របស់លោក Einstein ដូចអ្វីដែលគេបានមើលឃើញដូចនេះដែរនោះថាការតស៊ូព្យាយាមគឺជាគុណសម្បត្តិដ៏ពិសេសដែលមាននៅក្នុងខ្លួនបុគ្គលជោគជ័យទាំងអស់ហើយនេះជាគុណសោសម្រាប់ចាក់យកចំណេះដឹងនិងទ្រព្យសម្បត្តិរបស់ខ្លួនបើអ្នកគិតតាមទស្សនៈរបស់ទស្សនវិទូដ៏កម្ពូលរូបនេះរាល់បញ្ហាទាំងអស់សុទ្ធតែមានដំណោះស្រាយរបស់វាហើយប្រសិនបើអ្នកព្យាយាមនៅគៀកកាយបញ្ហាទាំងអស់នោះស្វែងរកគន្លឹះគ្រប់ច្រកល្ហកអ្នកនឹងរកឃើញដំណោះស្រាយមួយជាមិនខានដរាបណាអ្នកមិនបោះបង់ដរាបនោះអ្នកខ្លាចជាអ្នកជោគជ័យរាល់អ្វីទាំងអស់3បង្កើតកំហុសក្នុងចំណុចនេះលោក Einstein បាននិយាយដូចនេះថាអ្នកដែលមិនមានកំហុសគឺជាអ្នកដែលមិនបានព្យាយាមធ្វើអ្វីសោះក្នុងចំណុចនេះអ្នកត្រូវស្វែងយល់បន្តិចថាមិនមែនបង្កើតកំហុសហើយដើរតាមផ្លូវរបស់លោក Einstein នោះទេការពិតវាមានន័យដូចនេះទេនោះគឺថាអ្នកគួរតែហ៊ានប្រឈមមុខវាយបំបែករាល់ឧបសគ្គនានានិងធ្វើអ្វីដែលយើងមិនធ្លាប់ស្គាល់ឬមិនធ្លាប់ដឹងនៅក្នុងជីវិតរបស់យើងជាឧទាហរណ៍អ្នកចង់រស់នៅសហរដ្ឋអាមេរិកប៉ុន្តែអ្នកមិនធ្លាប់បានដឹងថាតើការរស់នៅសហរដ្ឋអាមេរិកមានស្ថានភាពបែបណានោះទេខណៈដែលអ្នកកំពុងរស់នៅក្នុងប្រទេសកម្ពុជាហើយមិនធ្លាប់រស់នៅក្នុងប្រទេសអាមេរិកហេតុដូច្នេះអ្នកត្រូវតែក្លាហាននិងស្វែងរកអ្វីដែលថ្មីទោះបីជាអ្នកបរាជ័យឬមានកំហុសយ៉ាងណាក៏ដោយ4បង្កើតតម្លៃដល់ខ្លួនឯងកុំព្យាយាមធ្វើជាមនុស្សដែលជោគជ័យត្រូវព្យាយាមធ្វើជាមនុស្សដែលមានតម្លៃនេះជាទស្សនៈរបស់លោក Einstein តាមពិតទៅមនុស្សគ្រប់រូបនៅលើភពផែនដីនេះព្យាយាមរកពាក្យមួយនៅក្នុងជីវិតរបស់ពួកគេនោះគឺភាពជោគជ័យឬភាពមានបាននេះឯងយ៉ាងណាមិញសម្រាប់លោក Einstein យល់ខុសពីមនុស្សទូទៅលោកយល់ថាទ្រព្យសម្បត្តិឬក៏ជាការមានក្រុមហ៊ុនធំសម្បើមនៅក្នុងដៃមិនមែនជាអ្វីដែលធ្វើឲ្យមនុស្សមានតម្លៃនោះឡើយព្រោះថានៅថ្ងៃណាមួយយើងនឹងបាត់បង់វាជាមិនខានដូចជានៅពេលដែលយើងស្លាប់ជាដើមទស្សនវិទូរូបនេះបានបញ្យល់បន្ថែមទៀតថាជោគជ័យគឺនៅពេលដែលយើងផ្ដោតលើអ្វីជាមុនឲ្យបានដិតដល់ធ្វើពីមួយជំហានទៅមួយជំហាននេះហើយជាអ្វីដែលយើងត្រូវទទួល
បានការអោយតម្លៃពីអ្នកដទៃនៅពេលដែលយើងអាចបង្កើតវាបាននឹងស្ថិតស្ថេរជាអមតៈវាជាអ្វីដែលយើងលើកទឹកចិត្តឲ្យអ្នកដទៃរស់នៅក្នុងផ្លូវមួយដ៏ត្រឹមត្រូវនិងធ្វើអ្វីដែលត្រឹមត្រូវក្នុងជីវិតរបស់ខ្លួនប្រកបដោយក្រមសីលធម៌សេចក្តីថ្លៃថ្នូរលក្ខនឹងលក្ខ 5. ធ្វើឲ្យបទពិសោធន៍คล้ายជាចំណេះដឹងជុំវិញចំណេះដឹងលោក Einstein ព័ត៌មានគឺជាចំណេះដឹងប្រភពតែមួយគត់ដើម្បីទទួលបានចំណេះដឹងគឺបទពិសោធន៍នេះឯងនិយមន័យបទពិសោធន៍តាមប្រសាសន៍របស់លោកអ្នកប្រាជ្ញរូបនេះគឺថាបទពិសោធន៍កើតមាននៅពេលដែលបុគ្គលម្នាក់បានចូលប្រឡូកឬឆ្លងកាត់ស្ថានភាពអ្វីមួយចំណេះដឹងមិនមែនជាអ្វីដែលបុគ្គលនោះអានច្រើនឬមានបណ្ណាល័យដ៏ធំមួយនៅផ្ទះនោះទេប៉ុន្តែវាអាស្រ័យលើស្ថានភាពមួយប្រហាក់ប្រហែលគ្នាដែលបុគ្គលនោះធ្លាប់ឆ្លងកាត់និងមានចំណេះដឹងយ៉ាងច្បាស់ពីបទពិសោធន៍របស់ខ្លួនមកដល់ចំណុចនេះតាមទិសដីរបស់លោក Einstein ការដែលមនុស្សមានកំហុសនិងមានបទពិសោធន៍កាន់តែច្រើនឡើងចំណេះដឹងរបស់បុគ្គលនោះក៏កើនឡើងទៅតាមនោះដែរ 6. ដឹងពីច្បាប់របស់ជីវិតនៅពេលដែលយើងដឹងពីរបៀបលេងល្បែងមួយច្បាស់លាស់យើងនឹងអាចលេងល្បែងនោះកាន់តែល្អប្រសើរជាងអ្នកដទៃលោក Einstein បានមានប្រសាសន៍ដូចនេះល្បែងរបស់លោកនៅទីនេះគឺថាជាល្បែងជីវិតមួយដែលអ្នកត្រូវតែលេងនិងដឹងពីរបៀបលេងវាឲ្យកាន់តែច្បាស់លោក Einstein បានឧទាហរណ៍ថាដើម្បីក្លាយជាអ្នកជោគជ័យអ្នកត្រូវមានច្បាប់សម្រាប់ខ្លួនឯងនោះគឺការតស៊ូមិនបោះបង់និងការបង្កើតបទពិសោធន៍ថ្មីៗនៅក្នុងជីវិតឲ្យកាន់តែច្រើនឡើងជាងអ្នកដទៃគ្រប់ពេលវេលាឲ្យអស់ពីលទ្ធភាពនិងសមត្ថភាពនៅពេលដែលអ្នកមានចំណុចពិសេសទាំងអស់នេះអ្នកនឹងអាចឈានមុខលើអ្នកដទៃជាមិនខានហើយអ្នកនឹងមិនចាំបាច់ជោគជ័យឲ្យដូចអ្នកដទៃនោះឡើយតែអ្នកត្រូវដើរលើផ្លូវនិងច្បាប់មួយដល់ខ្លួនឯងទើបជាការប្រសើរបំផុតទី 7 ការច្នៃប្រឌិតជាធម៌ពលដ៏មានសក្តានុពលបំផុតប្រសាសន៍របស់លោក Einstein បានន័យដូចនេះថាមនុស្សដែលមានភាពច្នៃប្រឌិតខ្ពស់ជាមនុស្សដែលមានអ្វីៗគ្រប់យ៉ាងទាំងអស់ការច្នៃប្រឌិតមានសារៈសំខាន់ជាងចំណេះដឹងទៅទៀតនៅពេលដែលយើងមានចំណេះដឹងច្បាស់លាស់និងបទពិសោធន៍ការច្នៃប្រឌិតមានរូបរាងប្រហាក់ប្រហែលទៅនឹងពិភពលោក 3D មួយនៅក្នុងខួរក្បាលរបស់យើងភាពច្នៃប្រឌិតមិនមែនជារបស់ធ្លាក់មកពីលើមេឃនោះឡើយតែវាជាអ្វីដែលកើតពីចំណេះដឹងនិងបទពិសោធន៍ជាពិសេសការអាននេះឯងអំណាចនៃភាពច្នៃប្រឌិតគឺជាអំណាចដែលអ្នកអាចបង្កើតឲ្យមានរូបរាងពិតប្រាកដមួយនៃអនាគតរបស់អ្នកវាជាអ្វីដែលធ្វើឲ្យយើងឈានជើងដល់ចំណុចប្រសើរមួយដែលគ្មានអ្នកណាទៅដល់បាទថ្ងៃនេះខ្ញុំមានប៉ុណ្នេះសូមអរគុណកុំភ្លេចបងប្អូនជួយចុច Subscribe និងដាក់សញ្ញាកណ្ដឹងម្នាក់មួយ